Subscribe to my channel. And also បាទអញ្ញាតគបិទទោះប្រិបត្តិអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាលយុទ្ធហេតុបាទសំឡេងនៅអត្តបទស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ដែលអត្តបទទី1ក្រោយដឹងរឿងស្ត្រីម្នាក់ជួលបងថដំឡៃ1000ដុល្លារឲ្យសម្លាប់ប្តីខ្លួនឯងចោលធ្វើឲ្យលោកឌួងឆៃហាក់ដូចជាអត់ស្រួលក្នុងខ្លួនក៏បាននិយាយបែបនេះថា បាទប្រិមត្តបានទស្សនាក្នុងរុកថតហើយគាត់ថាស្ត្រីម្នាក់បាទជាភរិយាណាដែលធ្លាប់អោបនឹងទ្រូងនឹងប្តីបាទបែរជាមានគំនិតទៅហៅបាទសម្លាប់ប្តីខ្លួនឯងគួរឲ្យអាសូរឥឡូវនេះស្រាប់តែលោកឌួងឆាយដែលធ្លាប់មានរឿងរ៉ាវក្នុងគ្រួសារកន្លងមកជាមួយនឹងអតីតអ្នកនាងដេតម៉ាលីណាណាបាទឥឡូវនេះស្រាប់តែលោកបង្ហោះសារបែបនេះទៅវិញ បាទទៀតយើងមកតាមដានមើលថាតើយ៉ាងណាអធិបតីទី2ស្ងាត់ស្ងាត់លបីតារាចម្រៀងសុវិសាឡើងជាចំទៅបាត់គណៈដែលស្វាមីឡើងដំណែងថ្មីបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយលោកថមមីហើយនិងភរិយាគឺតារាចម្រៀងលបីឈ្មោះអ្នកនាងសុវិសាបាទឥឡូវនេះស្រាប់តែបាទឡើងដំណែងបាទរៀងៗខ្លួនអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអធិបតីទាំងពីរនេះដោយតទៅក្រោយឃើញដឹងរឿងស្ត្រីម្នាក់ជួលបងថ1000ដុល្លារឲ្យសម្លាប់ប្តីខ្លួនឯង
ងតាមនាយកដ្ឋាននគរបាលព្រំតន់នៃស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃបានប្រាប់ពីដំណឹងដ៏សែនភ្ញាក់ផ្អើលស្ទើរតែមិនគួរឲ្យជឿមួយបានកើតឡើងគឺភរិយាបានជួលគេក្នុងតម្លៃ $1,000ឲ្យសម្លាប់ស្វាមីខ្លួនឯងគណៈនៃ Facebook ខាងលើបានបញ្ជាក់ថាប្រពន្ធជួលឃាតករក្នុងតម្លៃ $1,000សម្លាប់ប្តីខ្លួនឯងនៅស្រុកគៀនស្វាយខេត្តកណ្ដាលប្រពន្ធនិងឃាតករត្រូវបានកម្លាំងនយោបាយឋាននគរបាលព្រំប្រទានបានបង្ក្រាបបាននៅថ្ងៃទី14ខែមករាឆ្នាំ2023មានករណីប្រទះឃើញសាកសពអណ្តែតនៅក្នុងប្រឡាយទឹកនៅចំណុចភូមិព្រែកដូងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលសាកសពត្រូវបានគេស្គាល់ឈ្មោះថាខឹមផូលីភេប្រុសអាយុ33ឆ្នាំជាជនជាតិខ្មែរមានស្រុកកំណើតនៅភូមិថ្លុកដង្កោឃុំផ្ទះរងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ទីលំនៅបច្ចុប្បន្ននៅសង្កាត់ចាអង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញហេតុការណ៍បានកើតឡើងនៅវេលាម៉ោងខាងលើប្រជាពលរដ្ឋបានប្រទះឃើញសាកសពអណ្តែតទឹកមួយនៅក្នុងប្រឡាយទឹកដែលមានទទឹង6ម៉ែត្រជម្រៅប្រហែល 2.3 ម៉ែត្រចម្ងាយពីផ្លូវលំលឿនប្រហែល 1,000 ម៉ែត្រក្នុងភូមិព្រែកដូងឃុំកំពង់ស្វាយស្រុកគិនស្វាយខេត្តកណ្ដាលហើយគាត់ក៏បានរាយការណ៍មកសមត្ថកិច្ចប៉ោះនគរបាលកំពង់ស្វាយភ្លាមនោះកម្លាំងប៉ោះបានរាយការណ៍មកជំនាញពិនិត្យនិងវិភាគកន្លែងកើតហេតុអញ្ញាធិបតីភូមិឃុំគ្រូពេទ្យដើម្បីចុះមកពិនិត្យសាកសពអណ្តែតទឹកនោះការពិនិត្យសាកសពឃើញថាសាកសពបានស្លាប់ដោយសាររិតកោនិងឆក់ខ្សែភ្លើងករណីឃាតកម្មបើផ្អែកតាមចម្លើយប្រពន្ធជនរងគ្រោះឈ្មោះថាសន្ធីតាអាយុ34ឆ្នាំជនជាតិខ្មែរបានសារភាពថាខ្លួននិងឈ្មោះថាវីភេប្រុសអាយុប្រហែល740ឆ្នាំជនជាតិខ្មែរមុខរបរជាជាងសំណង់ជាអ្នកសម្លាប់ប្តីរបស់ខ្លួនធ្វើការឆក់និងរិតកោសម្លាប់ដោយអនុវត្តតាមបទបញ្ជារបស់នាយឧត្តមសេនីយ៍សតិបណ្ឌិតនិតសឿនអគ្គស្នងការនគរបាលជាតិលោកឧត្តមសេនីយ៍ឯកងេងជួរប្រធាននាយកដ្ឋាននគរបាលព្រំប្រទានបានបញ្ជាក់ឲ្យដឹងថាឧត្តមសេនីយ៍ត្រីខេងម៉ែងឈៀងអនុប្រធាននាយកដ្ឋានដឹកនាំកម្លាំងជំនាញសហការជាមួយស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដើម្បីស្រាវជ្រាវចាប់ឃាត់ខ្លួនជនដាច់ដាល់រហូតមកដល់ថ្ងៃទី15ខែមករាឆ្នាំ2022កម្លាំងនាយកដ្ឋាននគរបាលព្រំបានចាប់ខ្លួនជនដាច់ដាល់ឈ្មោះវីដែលស៊ីឈ្នួលសម្លាប់ជនរងគ្រោះក្នុងតម្លៃ $1,000 ពីប្រពន្ធជនរងគ្រោះបច្ចុប្បន្នជនដែកដល់និងប្រពន្ធជនរងគ្រោះត្រូវបានប្រគល់ជូនស្នងការនគរបាលខេត្តកណ្ដាលដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ដឹងរឿងនេះព្រមលោកដួងឆាយមានអារម្មណ៍មិនស្រួលក្នុងខ្លួនក៏បានពោលពាក្យនេះចេញមកថាមានអីនិយាយគ្នាបានណាធម្មតាបងមនុស្សមានអំណោយទានមានគេស្រឡាញ់ច្រើនអត់មានជួលគេមកសម្លាប់បងទេណាប្រាប់អស់ហើយប្រិមិត្តនេះគេតាក់ទើងនឹងការចាប់អារម្មណ៍ទៅលើពាក្យពេចន៍លោកដួងឆាយក្រោយពីបានដឹងរឿងរ៉ាវដល់ក៏ក្រើកករណីប្រពន្ធបាទជួលគេឲ្យសម្លាប់ស្វាមីបាទលោកដួងឆាយក៏បានពោពាក្យ
ហើយយ៉ាងមានអត្តន័យផងដែរអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតស្ងាត់ស្ងាត់លបិយតារាចម្រៀងសូវីសាឡើងជំទាវបាត់ខណៈដែលស្វាមីឡើងតំណែងជាគេនៅចាំបានថាអ្នកនាងសូវីសានិងលោកថូមីបានសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2019កន្លងទៅក្រោយពួកគេបានតស៊ូនិងស្វែងយល់ចិត្តគ្នាប្រមាណជាង4ឆ្នាំមកហើយ រដ្ឋាភិបាលពួកគេក៏ទទួលបាននៅចំណងដៃកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់ឈ្មោះថាថងម៉ូលីណាហៅចេននីកើតនៅថ្ងៃទី9ខែតុលាឆ្នាំ2020វេលាម៉ោង9:00នឹងសូនាទីព្រឹកនៅមន្ទីរពេទ្យពហុព្យាបាលនិងសម្ភពអរិនដាអ្វីជាការចាប់អារម្មណ៍ស្របពេលដែលតារាចម្រៀងសូវីសាមានភាពល្អប្រសើរឡើងវិញចំពោះបំពង់សម្លេងរបស់ខ្លួនហើយឆាកតន្ត្រីវិញ បានមរយៈស្រាប់តែលេចលឺដំណឹងថានាងបានឡើងជាជំទាវបាត់ទៅហើយចាក់ស្ដែងថ្មីៗនេះអ្នកនាងប៉ែនស្រីពេជ្របានបង្ហោះសារធ្វើការអរគុណថាសូមអរគុណលោកជំទាវសុវិសាតារាចម្រៀងដ៏ល្បីក្នុងផលិតកម្មរស្មីហងមាសដែលបានកំម៉ង់កាដូអនុស្សាវរីយ៍ពីហាងពិនរាយើងខ្ញុំសម្រាប់មនុស្សពិសេសក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនខាងមុខនេះជូនពរឆ្នាំថ្មីហេងហេងរកស៊ីមានបាន ចង់បានអូដឺណាបងប្អូនទាំងអស់គ្នាការហៅអ្នកនាងសុវិសាថាជំទាវនេះដែរបានកើតឡើងបន្ទាប់ពីលោកថូមីបានឡើងតំណែងថ្មីលោកថូមីដែលមានឈ្មោះពិតថាប៊ុនថុលប៊ុនថុលបានបង្ហោះសារផ្លាស់ប្តូរតំណែងថ្មីជាជំនួយការអាចដំនាយអាចដំសេនីអគ្គលេខាធិការនៃអាចដំក្រុមប្រឹក្សាការពារជាតិទោះយ៉ាងណាងាកមកកាន់តារាចម្រៀងសុវិសាវិញ មិនតាន់បានបញ្ជាក់ថាខ្លួនជាជំទាវនៅឡើយទេប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាសម្ដែងនិងតារាចម្រៀងពីឌួងគឺលោកថូមីហើយនិងអ្នកនាងសូហ្វីសាបាទស្រាប់តែល្បីល្បីបាទឡើងជាជំទាវអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ